បងប្អូនអើយចាណែអើយញ៉ាំបាយនឹកឃើញថាក្អាមប្រៃយើងទាញមកសិតតែខ្លាំងចឹងហ៎ចឹងហើយក៏នឹកឃើញថតឲ្យបងប្អូនទស្សនាបន្តិចអានេះឃើញបាយក្តៅក្តៅបងប្អូននេះបាយក្តៅក្តៅវិញយើងស្រូបទឹកវាបន្តិចមកវាមានជាតិណាខ្លាំងនេះខ្លាំងដល់អត់តងណាបងប្អូនអើយມັນចាញ់អាក្តាមគេធំធំម៉ានទេមួយខ្លាំងនេះអានោះយើងយកមិនតាន់អស់ពីស្នូកផងអូយជាតិហ្នឹងនេះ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 អស់អូនូក៏បាំងអស់ហ្នឹងជាតិខ្លាំងណាស់ជាតិខ្លាំងណាស់មើលខ្លាំងគេខ្ញុំយកអស់ពាក់កណ្ដាលហ្នឹងបងប្អូននៅពាក់កណ្ដាលទៀតហ្នឹងដល់កហើយនៅណាណែបងប្អូនណែអូយបងប្អូនឯនេះសាច់ក្តាមសាច់ក្តាមបែបល្មមញ៉ាំប្រយនេះអូអានេះយើងត្រូវប្រើធ្មេញជំនួយតែអ្នកនៅសាច់ក្តាមស្រែនេះកំចង់សា